មនុស្សស្រីមិនចង់បានបលអឥតខ្ចោះទេគ្រាន់តែចង់បានមនុស្សម្នាក់ដែលយល់ចិត្តខ្ញុំធ្លាប់គិតថាស្នេហាគឺជាផ្កាកុលាបស្រស់ស្អាតមួយផ្លែតអាចរលាយតាមពេលធ្លាប់ការខកចិត្តព្រោះបានជួបការឈឺចាប់រហូតថ្ងៃមួយខ្ញុំបានជួបអ្នកអ្នកមិនមែនជាមនុស្ស perfect ទេតែអ្នកធ្វើឲ្យបេះដូងខ្ញុំមានសុវត្ថិភាពពេលខ្ញុំយំអ្នកមិនសួរថាខ្ញុំខ្សោយទេអ្នកគ្រាន់តែអោបខ្ញុំហើយនិយាយថាមានបងនៅទីនេះក្តីសុំមនុស្សស្រីមិនមែនមានប្រាក់ទេតែជាការមានមនុស្សម្នាក់ចេះយល់អារម្មណ៍ពេលពិភពលោកធ្វើឲ្យខ្ញុំអស់កម្លាំងអ្នកគឺជាកន្លែងដែលខ្ញុំអាចសម្រាកបេះដូងសំណាងបំផុតក្នុងជីវិតមនុស្សស្រីគឺមានប្តីចេះយល់ចិត្តនិងមើលថែអ្នកធ្វើឲ្យថ្ងៃធម្មតាក្លាយជាថ្ងៃពិសេសធ្វើឲ្យខ្ញុំញញឹមទោះថ្ងៃលំបាកប៉ុណ្ណាអ្នកមិនត្រឹមស្រឡាញ់ខ្ញុំទេតែអ្នកយល់ពីបេះដូងខ្ញុំគ្រប់យ៉ាងពេលខ្ញុំមានអ្នកនៅក្បែរខ្ញុំដឹងថាខ្ញុំជាមនុស្សស្រីដែលមានសំណាងបំផុតអ្នកចាំថ្ងៃខ្ញុំហត់នឿយចាំពេលខ្ញុំស្ងៀមស្ងាត់ដោយមិននិយាយអ្វីអ្នកមិនបង្ខំឲ្យខ្ញុំរឹងមាំគ្រប់ពេលតែអនុញ្ញាតឲ្យខ្ញុំជាមនុស្សស្រីធម្មម្នាក់អ្នកធ្វើឲ្យខ្ញុំជឿលើស្នេហាម្ដងទៀតជឿថាការយល់ចិត្តមានតម្លៃជាងពាក្យសន្យាហើយពេលអ្នកកាន់ដៃខ្ញុំខ្ញុំមិនខ្លាចពិភពលោកទៀតឡើយមនុស្សស្រីម្នាក់អាចទ្រាំគ្រប់យ៉ាងបានបើមានមនុស្សម្នាក់ឈរនៅក្បែរដោយយល់ចិត្តអរគុណដែលមិនឲ្យខ្ញុំមានអារម្មណ៍ឯកោក្នុងស្នេហាសំណាងបំផុតក្នុងជីវិតនេះមិនមែនរស់នៅក្នុងផ្ទះធំឬមានរបរជាការភ្ញាក់ឡើងរាល់ព្រឹកហើយដឹងថាមានអ្នកស្រឡាញ់និងយល់ចិត្តខ្ញុំពិតពិតពេលអ្នកមើលភ្នែកខ្ញុំហើយញញឹមខ្ញុំស្ទើរហូរទឹកភ្នែកដោយក្តីរំភើបព្រោះក្នុងពិភពលោកដ៏ធំនេះខ្ញុំបានជួបមនុស្សដែលបេះដូងខ្ញុំរងចាំស្នេហាពិតគឺមានមនុស្សម្នាក់យល់ចិត្តអ្នកដោយមិនចាំបាច់ពន្យល់។